លោកអ្នកត្រូវដឹងថាការរកលុយរបស់លោកអ្នកទោះបីជាលោកអ្នករកបានច្រើនប៉ុណ្ណាក៏ដោយក៏មិនអាចកំណត់ថាលោកអ្នកគឺជាអ្នកមានឬក៏ជាអ្នកក្របាននេះប៉ុន្តែការចាយវាយក៏ដូចជាការគ្រប់គ្រងលុយរបស់លោកអ្នកគឺអាចកំណត់បានថាលោកអ្នកគឺជាអ្នកមានក៏ដូចជាអ្នកក្រនៅពេលថ្ងៃអនាគតបានខ្ញុំជឿជាក់ថាមនុស្សគ្រប់រូបគឺប្រាថ្នាចង់បានសេរីភាពផ្នែកហិរញ្ញវត្ថុហើយសេរីភាពផ្នែកហិរញ្ញវត្ថុនឹងទៀតសោតគឺត្រូវបានឲ្យនិយមន័យផ្សេងផ្សេងគ្នាទៅតាមបុគ្គលអ្នកខ្លះក៏ឲ្យនិយមន័យថាសេរីភាពផ្នែកហិរញ្ញវត្ថុតើតើមានលុយចាយគ្រប់គ្រាន់មានលុយច្រើនមានតែចំណូលរបស់គាត់នឹងចូលរាល់ខែចូលរាល់ឆ្នាំដោយមិនចាំបាច់គាត់ធ្វើការហើយអ្នកខ្លះទៀតគាត់ថាសេរីភាពផ្នែកហិរញ្ញវត្ថុចំពោះពួកគាត់គឺមិនចាំមានលុយច្រើនទេគឺមានន័យថាពួកគាត់អាចមានលុយសមល្មមអាចថាពួកគាត់មិនចាំខ្វះមុខខ្វះក្រោយរងនឹងខ្វះព្រឹកហើយពួកគាត់សប្បាយចិត្តនឹងចាយលុយនឹងទៀតប៉ុន្តែចំពោះខ្ញុំគិតថាសេរីភាពផ្នែកហិរញ្ញវត្ថុគឺការដែលមិនស្ថិតនៅក្រោមសម្ពាធនៃលុយគឺយើងធ្វើការដែលមិនស្ថិតនៅក្រោមសម្ពាធនៃលុយយើងមានលុយចាយវាគ្រប់គ្រាន់ហើយខ្ញុំចង់បញ្ជាក់ប្រាប់លោកអ្នកថាសេរីភាពផ្នែកហិរញ្ញវត្ថុរបស់មនុស្សគ្រប់រូបដែលពួកគាត់ប្រាថ្នាចង់បាននោះគឺវាផ្ដោតសំខាន់ទាំងស្រុងទៅលើការចាយវាយក៏ដូចជាការគ្រប់គ្រងលុយរបស់លោកអ្នកប្រសិនបើលោកអ្នកមិនមានការចាយវាយលុយឲ្យបានត្រឹមត្រូវចាយវាយលុយដែលខ្វះគោលដៅគ្មានការគ្រប់គ្រងលុយឲ្យបានល្អលោកអ្នកគឺមិនអាចសម្រេចគោលដៅសេរីភាពផ្នែកហិរញ្ញវត្ថុនឹងបានទេចាំថ្ងៃនេះខ្ញុំលើកយកប្រធានបទមួយដែលនិយាយថាចាយលុយដែលមានប្រសិទ្ធភាពបំផុតគឺចាយលុយតាមក្បួន baby step តែ baby step ហ្នឹងគឺបានរកឃើញនៅលោក Dale Ramsey ដែលជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុជនជាតិអាមេរិកអញ្ចឹងក្បួនចាយលុយដ៏មានប្រសិទ្ធភាពរបស់គាត់ហ្នឹងគាត់បានបែងចែកទៅជា7ចំណុចដែលចំណុចទី1គាត់ថាដំបូងគេបំផុតគឺសន្សំលុយ1000ដុល្លារសម្រាប់ពេលមានអាសន្នអញ្ចឹងគាត់លើកទឹកចិត្តឲ្យយើងគ្រប់គ្នានឹងប្រសិនបើយើងចង់ចាយវាលុយដែលមានប្រសិទ្ធភាពបំផុតឬជាអាចគ្រប់គ្រងលុយបានមានឲ្យមានប្រសិទ្ធភាពគឺទី1យើងត្រូវសន្សំលុយ1000ដុល្លារសម្រាប់ពេលមានអាសន្នយើងដឹងហើយថានៅពេលមានអាសន្នគឺយើងអត់អាចដឹងថាវាកើតឡើងនៅពេលណាអញ្ចឹងហើយបានគាត់លើកទឹកចិត្តឲ្យយើងនឹងសន្សំលុយ1000ដុល្លារទុកនៅពេលដែលយើងបាត់បង់ការងារធ្វើមានសមាជិកគ្រួសារណាម្នាក់ឈឺនៅក្នុងគ្រួសារអញ្ចឹងយើងបានអាលុយ1000ដុល្លារនឹងឯងដើម្បីដោះស្រាយបញ្ហាដែលកើតឡើងភ្លាមៗដែលយើងមិនបានព្រៀងទុកនោះហើយលោករៀងស៊ីហ្នឹងក៏បានបញ្ជាក់ទៀតថាការសន្សំទុកសម្រាប់ពេលមានអាសន្ននោះវាពិតជាមានសារៈសំខាន់បំផុតសម្រាប់ជួយយើងដោះស្រាយបញ្ហានៅក្នុងគ្រាក្រហើយវាអត់អាចធ្វើឲ្យយើងនឹងធ្លាក់ខ្លួនក្របានទេប្រសិនបើយើងកំពុងតែមានជីវភាពមធ្យមអញ្ចឹងវាពិតជាមានសារៈសំខាន់ក៏ដូចជាប្រយោជន៍ខ្លាំងមែនទែនប្រសិនបើយើងមានអាកញ្ចក់លុយ1000ដុល្លារនឹងទុកសម្រាប់ដោះស្រាយបញ្ហានៅពេលដែលយើងមានអាសន្ននោះហើយទី2រំដោះខ្លួនចេញពីបំណុលអញ្ចឹងការរំដោះខ្លួនចេញពីបំណុលនឹងគាត់លើកទឹកចិត្តឲ្យយើងនឹងរំដោះខ្លួនឲ្យចេញពីបំណុលឲ្យអស់ភាគច្រើនបើសិនមកយើងមានបំណុលច្រើនយើងអាចដោះបំណុលបានម្ដងមួយប៉ុន្តែបើសិនមកយើងមានបំណុលតិចគឺវាកាន់តែល្អគឺយើងអាចដោះបំណុលនឹងតែម្ដងគឺវាអាចចប់គឺអត់អាចមានបំណុលលើកទី2លើកទី3នឹងទៀតទេអញ្ចឹងមានន័យថាគាត់ថាយើងអាចមានបំណុលជាច្រើនអញ្ចឹងយើងអាចមានបំណុលផ្ទះឬជាបំណុលខ្ចីលុយទៅនិកាដើម្បីមកបើកជាអាជីវកម្មឬជាមកដោះស្រាយបញ្ហាអីនៅក្នុងគ្រួសារប៉ុន្តែគាត់ថាទៅដោះស្រាយបំណុលនឹងឲ្យអស់លើកលែងតែមួយឯងទុកបំណុលផ្ទះគឺនៅក្រោយគេហើយមួយវិញទៀតគាត់លើកទឹកចិត្តឲ្យយើងដោះបំណុលបើសិនមកយើងមានបំណុលច្រើនមុខផ្សេងគ្នាយើងអាចដោះបំណុលតាមវិធី debt snowball ដែលវិធីដោះបំណុលតាម debt snowball នឹងខ្ញុំបានលើកឡើងនៅវីដេអូមុនហើយគឺគេឲ្យយើងដោះ
ំណុលដែលចាប់ផ្ដើមពីបំណុលដែលមានចំនួនតូចជាងគេបំផុតដោយយើងមិនចាំបាច់គិតពីអត្រាការប្រាក់ឋានៈធំជាងទេគឺយើងមើលតែចំនួនប្រាក់ដើមថាតើចំនួនប្រាក់ដើមណាដែលធំជាងគេអត់សំទោសដែលតូចជាងគេគឺយើងចាប់ផ្ដើមដោះបំណុលនឹងមុនគេហើយចំណុចទី3គឺសន្សំសម្រាប់ពេលមានអាសន្នរយៈពេល3ខែទៅ6ខែអញ្ចឹងគាត់បាននិយាយថាបន្ទាប់ពីយើងនឹងសម្រេចនៅគោលដៅទី1គោលដៅទី2ហើយគឺយើងត្រូវបង្កើតចំនួនលុយសម្រាប់ពេលមានអាសន្នរយៈពេលពី3ទៅ6ខែទៀតមូលហេតុអីមិនគាត់ឲ្យយើងនឹងបង្កើតជាសន្សំលុយនឹងទុកសម្រាប់ពេលមានអាសន្នរយៈពេលពី3ទៅ6ខែព្រោះគាត់គិតថាលោកអ្នកប៉ះសិនបើលោកអ្នកនឹងបាត់បង់ការងាររយៈពេលពី3ទៅ6ខែតើតម្រូវការនៅក្នុងគ្រួសាររបស់លោកអ្នកនឹងចាំបាច់ទៅចំណាយប្រមាណក្នុងរយៈពេលពី3ទៅ6ខែដូច្នេះហើយក្នុងនាមជាមេគ្រួសារលោកអ្នកត្រូវតែគិតគូរឲ្យបានច្បាស់ពីបញ្ហានេះព្រោះថាប៉ះសិនបើលោកអ្នកនឹងបាត់បង់ការងារលោកអ្នកបាត់បង់ចំណូលអញ្ចឹងធ្វើឲ្យក្រុមគ្រួសាររបស់លោកអ្នកនឹងគឺគ្មានអ្វីសម្រាប់គ្រប់គងឯងអញ្ចឹងហើយបានជាលោកអ្នកចាំបាច់ត្រូវសន្សំលុយសម្រាប់ពេលមានអាសន្នរយៈពេលពី3ទៅ6ខែលោកអ្នកត្រូវសួរខ្លួនឯងថាប៉ះសិនបើលោកអ្នកអត់មានការងារធ្វើចំនួនពី3ទៅ6ខែតើលោកអ្នកបានទៅចំណាយលុយប្រមាណដើម្បីគ្រប់គងគ្រួសារហើយអាចចំនួនលុយពិតប្រាកដនឹងហើយលោកអ្នកត្រូវចាំបាច់ត្រូវសន្សំទុកម្ល៉េះហើយកុំដកវាទៅធ្វើអីព្រោះអាហ្នឹងគឺជាទុកសម្រាប់នៅពេលណាដែលយើងអាចធ្វើការបានដូចជាបញ្ហាដែលកើតឡើងនៅចៃដន្យរយៈពេលពី3ទៅ6ខែនោះធ្វើបែបនេះវាបានផលប្រយោជន៍មិនមានន័យថានៅពេលដែលយើងអត់មានចំណូលក្នុងរយៈចន្លោះពី3ទៅ6ខែហ្នឹងគ្រួសាររបស់យើងក៏អាចមានលទ្ធភាពក៏ដូចជាយើងអាចគ្រប់គ្រងក្រុមគ្រួសារយើងបានតែពួកគាត់អាចចាំបាក់ជួបនៅផលវិបាកក៏ដូចជាបញ្ហាហិរញ្ញវត្ថុអីគេហើយទី4គឺគាត់លើកទៅចិត្តឲ្យយើងនឹងដក15% នៃប្រាក់ចំណូលរបស់យើងទុកបម្រុងសម្រាប់ពេលចូលនិវត្តន៍អញ្ចឹងនៅពេលដែលយើងបានដោះបំណុលរួចហើយយើងបានសន្សំទុកសម្រាប់ពេលមានអាសន្នហើយយើងអាចឆ្លៀតដកនៅប្រាក់ចំណូលរបស់យើង 15% នឹងមកទុកសម្រាប់នៅពេលដែលយើងចាស់សន្សំទុក 15% ជារៀងរាល់ខែទុកសម្រាប់នៅពេលដែលយើងចាស់លោកអ្នកប្រកាសជាខ្ញុំគិតថាអ្នកណាក៏ដូចអ្នកណាដែរនៅពេលចាស់ទៅគឺអត់ចង់ឲ្យពិបាកកូនទេគឺអត់ចង់ពឹងកូនច្រើនទេអញ្ចឹងហើយបើសិនមកលោកអ្នកមានអំណងថាមិនចង់ពឹងពាក់កូននៅពេលចាស់ទៅទេលោកអ្នកគួរតែចាប់ផ្ដើមធ្វើវាគឺដក 15% នៃប្រាក់ចំណូលរបស់លោកអ្នកដើម្បីទុកសន្សំនៅពេលដែលយើងចាស់ទៅដែលគេហៅថាសន្សំនៅពេលចូលនិវត្តន៍នោះហើយទី5គឺទំនុកបម្រុងសម្រាប់ការសិក្សារបស់កូនកូនអញ្ចឹងការទំនុកបម្រុងសម្រាប់ការសិក្សារបស់កូនកូនខ្ញុំជឿថាអាណាព្យាបាលទាំងអស់សុទ្ធសឹងតែបានគិតគូរពីវាហើយប៉ុន្តែលោកដេបរងសីនឹងគាត់បាននិយាយថាលោកអ្នកមិនគួរចំណាយប្រាក់ខ្ជិះខ្ជាយទៅលើការសិក្សារបស់កូនឲ្យលើសពីកម្រិតជីវភាពរបស់ខ្លួនឯងដូចជាប្រាក់ចំណូលរបស់ខ្លួនឯងឯងខ្ញុំនឹងថាអាណាព្យាបាលគ្រប់រូបក៏តែងតែប្រាថ្នាចង់បានឲ្យកូននឹងរៀននៅសាលាល្អល្អសាលាថ្លៃថ្លៃប៉ុន្តែលោកអ្នកត្រូវដឹងថានៅពេលដែលយើងចាយវាដូចជាធ្វើអ្វីដែលលើសពីចំណូលដូចជាសមត្ថភាពរបស់លោកអ្នកវាអាចធ្វើឲ្យលោកអ្នកនឹងមានវិបត្តិហិរញ្ញវត្ថុបានអញ្ចឹងបើមិនចង់ប្រឈមមុខនឹងបញ្ហាហិរញ្ញវត្ថុទេលោកអ្នកអាចមើលសាលាណាអាចលមុំឲ្យស័ក្តិសមចំពោះនឹងសមត្ថភាពរបស់ខ្លួនអាចរកចំណូលបានគ្រប់គងសាលានោះទៅព្រោះថាប្រសិនបើយើងរកនៅវាលយឆាយពេកវាលើសពីសមត្ថភាពយើងពេកក៏យើងអាចមានលទ្ធភាពគ្រប់គ្រាន់គ្រប់គងឲ្យគាត់នឹងរៀនបានចប់ចុងចប់ដើមដូចតែគ្នានឹងអញ្ចឹងបើសិនបើយើងចំណាយលុយនឹងទៅបានតែមួយឆាវវាធ្វើឲ្យកូននឹងគឺអត់បានទទួលអីដែរអញ្ចឹងដូច្នេះហើយយើងសុខចិត្តចំណាយលុយទៅលើសាលាណាដែលយើងគិតថាល្អសមនឹងសុខភាពរបស់យើងអញ្ចឹងហើយធ្វើឲ្យវាអត់ឲ្យមានហានិភ័យនៅពេលក្រោយបានទេហើយទី6គឺ
ដោះបំណុលកម្ចីពេញផ្ទះអញ្ចឹងគាត់ថាប្រសិនបើលោកអ្នកអត់មានបំណុលអត់បានខ្ចីលុយគេពេញផ្ទះទេអូខេលោកអ្នកមិនបាច់ចាំធ្វើចំណុចហ្នឹងទេប៉ុន្តែប្រសិនបើលោកអ្នកដែលកំពុងតែខ្ចីបុលគេខ្ចីលុយធនាគារដើម្បីពេញផ្ទះលោកអ្នកនៅពេលដែលធ្វើ5ចំណុចហ្នឹងរួចហើយចំណុចទី6លោកអ្នកត្រូវចាប់ផ្ដើមបញ្ញាចិត្តថានឹងសងបំណុលពេញផ្ទះហ្នឹងមានន័យថាអាចសងឲ្យលឿនបំផុតតាមលទ្ធភាពដែលលោកអ្នកអាចធ្វើបានព្រោះថាប្រសិនបើយើងទុកកាន់តែយូរការប្រាក់នឹងកាន់តែឡើងការប្រាក់នឹងកាន់តែឡើងហើយមួយវិញទៀតវាធ្វើឲ្យអារម្មណ៍របស់យើងអត់ល្អឯងព្រោះយើងដឹងថាខ្លួនឯងកំពុងតែជាប់នៅបំណុលហើយទោះបីជាចំណូលរបស់យើងរកបានមកក៏យើងទោះបីជាបានច្រើនប៉ុណ្ណាក៏យើងអត់នៅតែគិតថាអត់មានអារម្មណ៍ល្អចំពោះខ្លួនឯងដែរប្រសិនបើយើងកំពុងតែជាប់នៅបំណុលអញ្ចឹងប្រសិនបើយើងព្យាយាមលួងខ្លួនឯងដោះស្រាយនៅបំណុលនឹងឲ្យបានឆាប់រហ័សបំផុតលោកអ្នកក៏មានអារម្មណ៍ល្អចំពោះខ្លួនឯងហើយប្រាក់ចំណូលដែលចូលមកនោះក៏វាអាចស ਾਲ ហើយយើងអាចធ្វើអ្វីបានផ្សេងថែមទៀតហើយមួយវិញទៀតនៅពេលដែលលោកអ្នកបានបញ្ចប់នៅបំណុលទាំងអស់ហើយលោកអ្នកមានលុយសល់សម្រាប់ចូលនិវត្តន៍មានលុយសម្រាប់សន្សំដែលយើងទុកសម្រាប់គ្រោះអាសន្ននៅចន្លោះពី3ទៅ6ខែហ្នឹងយើងក៏នៅសល់លុយហើយអាសល់លុយសម្រាប់គ្រោះមានអាសន្នហ្នឹងព្រោះតែយើងអត់ខាតអីទេគឺយើងសល់លុយអញ្ចឹងវាធ្វើឲ្យយើងនឹងមានកម្លាំងចិត្តដើម្បីធ្វើវាជាបន្តបន្តទៅទៀតហ្នឹងហើយវាក៏ជាទម្លាប់មួយដ៏ល្អដែលធ្វើឲ្យយើងនឹងចេះសន្សំហើយចេះគ្រប់គ្រងលុយបានដ៏មានប្រសិទ្ធភាពបំផុតហើយចំណុចទី7គឺចំណុចចុងក្រោយនៅពេលដែលយើងរួចបំណុលអស់ហើយយើងនៅសល់លុយដែលអាចសន្សំបានខ្លះហើយគឺយើងចាប់ផ្ដើមបង្កើតនូវភាពមានបានលោកអ្នកសួរថាតើការបង្កើតនូវភាពមានបានហ្នឹងតាមរយៈណាអញ្ចឹងលោកដេវរងស៊ីហ្នឹងគាត់បាននិយាយថានៅពេលដែលយើងចង់ចាប់ផ្ដើមនូវភាពមានបានរបស់យើងគឺមានន័យថាយើងចាប់ផ្ដើមយកលុយទៅបង្កើតលុយហើយលោកអ្នកដឹងហើយបាននិយាយពីយកលុយទៅបង្កើតលុយហ្នឹងគឺតាមរយៈណាគឺតាមរយៈការវិនិយោគអញ្ចឹងបច្ចុប្បន្នគឺអាចនិយាយបានថាវិនិយោគគឺមានច្រើនដូចជាការវិនិយោគទៅលើអចលនទ្រព្យវិនិយោគទៅលើភាគហ៊ុនវិនិយោគទៅលើ Forex ឬក៏អាចវិនិយោគទៅជាមួយមិត្តភ័ក្តិដើម្បីបង្កើតអាជីវកម្មអីផ្សេងៗដើម្បីបង្កើនជាចំណូលមួយផ្លូវឬក៏ពីរផ្លូវថែមទៀតអាហ្នឹងហើយដែលគេហៅថាការបង្កើតភាពមានបានតាមរយៈយកលុយទៅបង្កើតលុយ